ជាមើលខ26យូហានចំពុះ14ខ26តែព្រះដ៏ជាជំនួយគឺជាព្រះវិញ្ញាណបរិសុទ្ធដែលព្រះវរបិតានឹងចាត់មកដោយនៅឈ្មោះខ្ញុំទ្រង់នឹងបង្រៀនអ្នករាល់គ្នាពីគ្រប់សេចក្តីទាំងអស់ក៏នឹងរំលឹកពីគ្រប់ទាំងសេចក្តីដែលខ្ញុំបានប្រាប់ដល់អ្នករាល់គ្នាដែរហើយឲ្យបានស្គាល់ពាក្យព្រះដ៏ជាជំនួយដែលយើងខ្មែរយើងបកប្រែនេះគឺពាក្យក្រិចនេះប៉ារ៉ាក្លេសូឬក៏ប៉ារ៉ាក្លាសៀនេះប៉ារ៉ាក្លេសូគឺជាព្រះជាជំនួយមានពាក្យប៉ារ៉ាប៉ារ៉ាប៉ារ៉ាស្គាល់ហើយទៅហ៊ានប៉ារ៉ាពេលឡើងច្បាំងទៅហ៊ានធម្មតាវាយមិនបែកសមរភូមិហ្នឹងគឺតែយកពួកប៉ារ៉ាកលាល្អិតកលាធំអីស្រុកខ្មែរចំនួនសាធារណរដ្ឋនោះបាយយកកងមួយឈ្នះយើងយកប៉ារ៉ាទៅបុកបើកសមរភូមិដូចស្ទេពួកនឹងពួកខ្លាំងពួកមកជួយទៅហ៊ានថ្មើរជើងបាត់តយងណាដែលវាយបំបែកនេះគេយកប៉ារ៉ាមកដាក់អែបជាមួយវាយឡើងសមរភូមិដូចជាសមរភូមិជាច្រើននៅស្រុកខ្មែរហ្នឹងពីព្រោះវាយជាមួយយកកងយកកងវាខ្លាំងដែរវាខ្លាំងយើងត្រូវយកពួកប៉ារ៉ាដែលរៀនបកបើបានខ្លាំងប៉ាកែអាវុធទំនើបទំនើបរបស់អាមេរិកកាំងវាយយកកងហើយណាខ្មែរក្រហមដែលជួយលើកសែងក្របអីគេខ្លះទីទួយបិទងបងដូចជាពាក្យប៉ារ៉ាប៉ារ៉ាអេក្លាសៀននោះគឺប្រវិមបសុតនឹងមកអែបជាមួយនឹងយើងនេះដែលយើងជាអ្នកជឿព្រះអង្គនេះយើងជាក្រុមជំនុំនេះព្រះជាជំនួយមកជួយយើងហ្នឹងឲ្យយើងមើលម្ដងទៀតឲ្យយល់ឲ្យច្បាស់កន្លែងហ្នឹងឲ្យក្រោយរៀនលម្អិតទៅហ្នឹងតែព្រះដ៏ជាជំនួយគឺជាព្រះវិញ្ញាណបរិសុទ្ធដែលព្រះបិតានឹងចាត់មកដែលនៅឈ្មោះព្រះយេស៊ូវទ្រង់នឹងបង្រៀនអ្នករាល់គ្នាពីគ្រប់សេចក្តីទាំងអស់ដែលព្រះយេស៊ូវបង្រៀននោះតែព្រះយេស៊ូវបានប្រាប់នោះអត់មានថ្មីទៀតទេព្រះមើលកន្លែងនេះតែមួយខហ្នឹងលេងទាំង3អង្គហ្មងព្រះវរបិតាព្រះយេស៊ូវព្រះវិញ្ញាណបរិសុទ្ធព្រះត្រីឯកទៅហ្នឹងឃើញព្រះយេស៊ូវសុំទៅព្រះវរបិតាឲ្យព្រះវរបិតាចាត់ព្រះជាជំនួយមកព្រះវិញ្ញាណបរិសុទ្ធមកជួយបង្រៀនណែនាំរំលឹកអ្វីដែលព្រះយេស៊ូវជាអ្នកបង្រៀនអត់មានបង្រៀនថ្មីទេឲ្យរំលឹកគ្រប់ទាំងអ្វីដែលព្រះយេស៊ូវជាអ្នកបង្រៀនឃើញឯកភាពរបស់ព្រះសហការគ្នារួមគ្នានេះក៏តែបន្តិចនឹងកន្លែងហ្នឹងតទៅទៀតវិញឆ្ងាយនេះបានយល់បន្តិចកន្លែងហ្នឹងមានការលំបាកបកប្រែឲ្យមានន័យចំភាសាអង់គ្លេសណាបកប្រែពាក្យ paraclesol paraclesia នេះពាក្យភាសាក្រិចនោះគឺសញ្ញាថ្មីសរសេរជាភាសាក្រិចហើយព្រះយេស៊ូវទ្រង់ក៏បានមានបន្ទូលថាយូហានដដែលនឹងចំពុក16ខ13កាលណាព្រះអង្គនោះគឺជាព្រះវិញ្ញាណនៃសេចក្តីពិតបានមកដល់នោះទ្រង់នឹងនាំអ្នករាល់គ្នាចូលទៅគ្រប់ទាំងសេចក្តីពិតត្បិតទ្រង់នឹងមានបន្ទូលមិនមែនដោយសារអាងព្រះអង្គទ្រង់ទេគឺនឹងមានបន្ទូលចំពោះតែសេចក្តីណាដែលទ្រង់ឮហើយនឹងសម្ដែងឲ្យអ្នករាល់គ្នាដឹងពីការដែលត្រូវមកណាដងទៀតគឺព្រះវិញ្ញាណបរិសុទ្ធនៃសេចក្តីពិតនាំឲ្យយើងបានចូលទៅគ្រប់ទាំងសេចក្តីពិតសេចក្តីបង្រៀនពិតព្រះយេស៊ូវជាសេចក្តីពិតព្រះបន្ទូលព្រះអង្គជាសេចក្តីពិតព្រះវិញ្ញាណបរិសុទ្ធជាសេចក្តីពិតនាំឲ្យយើងចូលទៅក្នុងសេចក្តីពិតរបស់ព្រះយេស៊ូវ
ឃើញទេហើយនឹងមិនគឺនឹងមានបន្ទូចំពោះតែសក្តិណាដែលត្រង់បានលើគឺបង្រៀនតែបង្ហាញតែអ្វីដែលជាសក្តិពិតដែលព្រះយេស៊ូវបានបង្រៀនដល់ពួកសាវកដល់យើងនឹងព្រះយេស៊ូវត្រង់ពំបានមានបន្ទូថាព្រះវិញ្ញាណបរិសុទ្ធត្រង់ដូចគ្រាន់តែជាប្រភពដំណឹងដល់យើងនោះទេណាព្រះវិញ្ញាណបរិសុទ្ធមិនមែនដូចព្រះយេស៊ូវទេព្រះវិញ្ញាណបរិសុទ្ធជាអង្គមួយមិនមែនជាព្រះយេស៊ូវទេព្រះយេស៊ូវមិនមែនជាព្រះវិញ្ញាណបរិសុទ្ធទេព្រះយេស៊ូវទ្រង់មានន័យថាព្រះវិញ្ញាណបរិសុទ្ធទ្រង់នឹងជួយយើងឲ្យស្គាល់ឲ្យដឹងអ្វីៗទាំងអស់ដែលយើងត្រូវដឹងយល់សម្រាប់ព្រលឹងយើងសេចក្តីសង្គ្រោះយើងក្នុងព្រះយេស៊ូវគ្រីស្ទនិងសម្រាប់ជាមូលដ្ឋានទិសសម្រាប់ជីវិតរស់នៅរបស់យើងក្នុងលោកីយ៍នេះដូច្នេះព្រះយេស៊ូវទ្រង់ក៏បានមានបន្ទូលទៀតថាយូហានចំពុក16ខ14មិញយើងអានហើយនៅមិនតអានទេត្រង់នឹងតម្កើងខ្ញុំត្បិតត្រង់នឹងយកសេចក្តីដែលតម្រូវពីខ្ញុំមកប្រាប់ដល់រកគ្នាណាដូច្នេះព្រះវិញ្ញាណបរិសុទ្ធព្រះអង្គយាងមកនេះមកបង្រៀនយើងនេះមកលើកតម្កើងព្រះយេស៊ូវត្បិតត្រង់នឹងយកសេចក្តីដែលតម្រូវអំពីព្រះយេស៊ូវមកបង្រៀនប្រាប់ដល់យើងនៅខ26មួយទៀតនៅថ្ងៃនោះអ្នករាល់គ្នានឹងសូមដែលនៅឈ្មោះខ្ញុំហើយខ្ញុំមិនថាខ្ញុំនឹងទូលអង្វរដល់ព្រះបិតាជំនួសអ្នករាល់គ្នានោះទេដូច្នេះយើងព្រះវិញ្ញាណបរិសុទ្ធមកជួយបង្រៀនយើងឲ្យបានយល់អំពីព្រះយេស៊ូវព្រះយេស៊ូវបានមានបន្ទូលយ៉ាងនេះច្បាស់ណាស់រវាងព្រះកិច្ចរបស់ព្រះមេបរសិទ្ធនិងព្រះកិច្ចបម្រើផ្ទាល់របស់ទ្រង់ហើយពាក្យឥឡូវគេប្រើយើងវាបាក់បកប្រែប៉ុន្តែយើងស្អប់ប្រែពីដើមមកពាក្យ ministry ងាត់ទៅបានបង្រៀនលើឲ្យពាក្យ ministry យើងធ្លាប់ប្រើមកយើងថាព្រះកិច្ចបម្រើឥឡូវសក់ខ្មែរគេបង្កើតពាក្យថ្មីដល់សំកិច្ចពន្ធកិច្ចពន្ធកិច្ចរឿងរបស់គេគេចូលចិត្តប្រើចឹងដល់ធ្វើម៉េចព្រោះយើងធ្លាប់ប្រើយើងថានៅខាងនេះយើងប្រើព្រះកិច្ចបម្រើពន្ធកិច្ចព្រះយេស៊ូវទ្រង់មានបន្ទូលដល់ពួកសាវកពួកអ្នកដើរតាមទ្រង់ថាព្រះវិញ្ញាណបរិសុទ្ធប្រកាសជាទ្រង់យាងមកហើយពេលទ្រង់យាងមកនោះទ្រង់នឹងនាំគ្រប់ទាំងគំនិតហើយចិត្តឲ្យ focus ឲ្យគិតគូរចាប់អារម្មណ៍ក្នុងព្រះយេស៊ូវអង្គទ្រង់ផ្ទាល់ហើយក្នុងសង្គមដែលទទួលព្រះនាមទ្រង់សេចក្តីសន្យានេះបានសម្រេចបំពេញក្នុងថ្ងៃបុណ្យទី50រូបភាពនៃសិនហ្នឹងព្រះយេស៊ូវបានទទួលសគត់ជាប់លើឈើឆ្កាងរួចហើយយូដាសបានចងកសម្រាប់ខ្លួនពួកសាវក11នាក់និងពួកអ្នកជឿឯទៀតក៏បានជុំគ្នានៅលើបន្ទប់ខាងលើគេហៅថា upper room ដែលពួកគេបាន devoted ស្ម័គ្រចិត្តខិតខំក្នុងសេចក្តីអធិដ្ឋានកិច្ចការចំពុក1ខ14មើលកិច្ចការចំពុក1ខ14ពួកទាំងនោះមានចិត្តព្រមព្រៀងគ្នាដោយព្យាយាមក្នុងសេចក្តីអធិដ្ឋានជាមួយនឹងពួកស្រីស្រីព្រមទាំងម៉ារីជាមេត្តាព្រះយេស៊ូវនិងបងប្អូនទ្រង់ដែរណាព្រ
ระเยซูตรงบานปรับบัญชีไอ้ปุกเกในโรงจำขนมกรงเยรูซาเล็มเราโคดาเปปุกเกนะลูกาจะปุกมาไพ่บุญลูกาจะปุ่มาไพ่บุญคอซ้ายสับประบุญหายมือขย่มนังอ้อยสิกได้สัญญาดอกบ๊อบแปลบบิดาโมกสันทัดเลือเนี่ยรอขณีโจลเนี่ยรอขณีในใต้ขนมกรงเยรูซาเล็มดาราบดอแปลเจสดาปิท่านเลือบานโมกกรอบนั้นดับหรือเนื้อรักนี่ยังพระเยซูบานปราบไอ้ปุสสาวะป้องสาวะนั่งร้องจำตามสักไรสัญญาจัดปาระไอ้คลาเซียนี่พระเชี่ยวจำนุ้ยเนี่ยอ้อยหมกในกรงเยรูซาเล็มนั่งไอ้จำอำนาจเจสดาบอกเปรียบมีบริสุทธิ์ยิงหมก